ូមិដោយបានធ្វើដំណើរទៅកំសាន្តនៅឯសិង្ហបុរីមួយរយៈពេលខ្លីបាទគឺគាត់បាននិយាយថា5 6ថ្ងៃតែប៉ុណ្ណោះគាត់នឹងត្រឡប់មកវិញតាមកពិតតាមព័ត៌មាននេះហើយមានខ្លះខ្លះកម្មវិធីណាបងអញ្ចឹងតែយាយចំទៅទៅចោលបងឯងពីថ្ងៃអញ្ចឹងវាចង់និយាយថាធម្មតាមនុស្សយើងម្នាក់ម្នាក់វាត្រូវតែមានឱកាសដើម្បីផ្លាស់ប្ដូរជីវិតមិនអញ្ចឹងហ៎យើងអត់ដៃនៅដែលបានទេអញ្ចឹងថាអ្នកជ្រៀងនៅក្នុងស្រុកពុកម៉ែបងប្អូនគាត់គ្រប់ត្រួតហើយប៉ុន្តែឥឡូវពេលហ្នឹងអ្នកឯងមានពាក្យអីនិយាយដើម្បីទៅថាជាពាក្យមួយដែលថ្លែងអំណរគុណទៅដល់លោកតាលោកយាយដែលគាត់បានឬក៏ពុកម៉ែបងប្អូនដែលគាត់តែងតែគ្រប់ត្រួតតែងតែស្រឡាញ់ចូលចិត្តចំពោះយើងតែមានចម្រៀងអី5ផ្ញើគាត់បានតិចផងបាទក៏អរគុណលោកឪពុកអ្នកម្ដាយបងប្អូនទាំងអស់គ្នាដែលតែងតែគ្រប់ត្រួតសម្រាប់ខ្ញុំចង់និយាយកាត់បងតិចចង់ថាមានតាពាក្យនឹកស្នេហ៍ស្រឡាញ់នឹករលឹកចំពោះលោកឪពុកអ្នកម្ដាយដែលតែងតែអនុមេត្តាដល់ខ្ញុំបាទរាល់ថ្ងៃដែលតែងតែឲ្យខ្ញុំមានកម្លាំងចិត្តនិងមានភាពអំណត់អត់ធ្មត់តស៊ូរាល់គ្រប់ឧបសគ្គទាំងឡាយតែកើតរាល់ថ្ងៃសម្រាប់ខ្ញុំបាទសម្រាប់ខ្ញុំក៏តែជូនពរស្គាល់តែអរគុណនិងគោរពជូនពរដល់លោកឪពុកអ្នកម្ដាយឲ្យមានតែសេចក្តីសុខសេចក្តីចម្រើននិងអាយុវែងហើយនិយាយរួមទៅចង់ទៅដើរកំសាន្តជាមួយនឹង Idol កង3ផងកង3ណាមើលអេអាយអីអើហេឡូបាទលោកពុកម៉ែបងប្អូនប្រិមិត្តបាទអូបាទជួបបងខេមរាបាទទីដែរតែថ្ងៃនេះមិនទៅតែខ្ញុំទេបាទរួមទាំងបងអាបងកង3បាទបាទបាទបងកង3ចង់ទៅលេងសិង្ហបុរីទៅព្រោះអត់ដែរបានទៅបាទលើកថាសិង្ហបុរីស្អាតស្អាតស្អាតអញ្ចឹងសុខចិត្តលក់គោក្របីបាទឲ្យមកជួយទិញហើយឥឡូវចេះមុននឹងចេះមុននឹងជម្រាបលាពីលោកតាលោកយាយពី3ថ្ងៃហ្នឹងមានអីផ្ដាំផ្ញើគាត់មកបាត់ពីបាត់មកបាត់អីទៅចាំមកបាទមានដែរបងបាទឥឡូវផ្ញើមកបាត់ទៅហើយបងបងបានមកបាត់ក៏បានតិចទេថាបនទុំចាប់អញ្ចឹងបាទបាត់អីគេបំភ្លេចមិនបានបាទបាត់បាត់ឥឡូវពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់ហើយពេលប្រលឹងអូនមានសំរងពេលបងឃើញហើយចាំចិនស្នាយក្នុងចិនបងរំភើបមិនអាចបំភ្លេចបានទេព្រោះចិនស្នាយមិនអាចកែប្រែរីរោគមិនណាឡើយនាងគឺពីពិតពេញពីដួងចិនណាពេលបងអើយសំដីទាំងប៉ុន្មានបងនៅចាំបានអូនថាកំស្នាយអូនអីនំតែតុងព្រួយអស់មួយជីវិតអូនថាកំស្នាយអូនអីនំតែតុងព្រួយអស់មួយជីវិតយ៉ាលោកបកគេដែរតាជាងព្រោះម៉េបាទវត្តនេះវត្តថ្មីហងអញ្ចឹងហើយនៅបៀមស្គរក្រុមហើយជាងព្រោះទៀតបាទបងបាទនៅបៀមឡើយជាងចេញដែរជាងចេញដែរបាទបងបាទហើយឥឡូវមិនត្រឹមតែជាងចេញទេរៀងឲ្យញឹមស្រស់ទៀតណាបាទអរគុណលោកសាស្ត្រពី3ថ្ងៃក្នុងនេះខ្ញុំបាទក៏មានពាក្យផ្លៃជូនពរដល់លោកបុណ្យសម្រេចដែរសូមការធ្វើដំណើរបាទអរគុណបងទៅដើរកំសាន្តឲ្យមានសុខសុវត្ថិភាពណាបាទបងហើយទាំងទៅទាំងមកគឺថាមានសុខភាពល្អផងហើយសុខសុវត្ថិភាពផងបាទបងបាទហើយក៏សូមជូនពរដល់លោកឪពុកលោកពុកអ្នកម្ដាយលោកតាលោកយាយទាំងអស់ឲ្យជួបតែសំណាងល្អនិងសេចក្តីសុខរស់រានមានបានហើយសូមរស់នៅក្នុងក្រមលោកដែលមានសន្តិភាពជាមួយនឹងគ្នាគ្រប់គ្នា